សួស្តីពុកម៉ែបងប្អូនខ្ញុំលីហួរឥឡូវបងប្អូនមកទស្សនានៅវីដេអូបើកឆាករបស់ខ្ញុំសិនបាទសួស្តីពុកម៉ែបងប្អូនខ្ញុំលីហួរឥឡូវបងប្អូនទស្សនាវីដេអូ short cut ឥឡូវយើងមកមើលវីដេអូ full ទាំងអស់គ្នាបងប្អូនមកឥឡូវយើងមកមើលមកជុំឡានបងប្អូនបាទឥឡូវយើងមើលទឹកថ្នាំបងប្អូនណាទឹកថ្នាំសភាពទឹកថ្នាំគឺ smooth ល្អបងប្អូនអត់មានឆ្កេតឆ្កូតចំណុចណាទេដោយសារយើងប៉ូលីហើយបងប្អូនបាទយើងប៉ូលីយើងសម្អាតហើយអស់ហើយបងប្អូនបាទ OK ឥឡូវមកមើលមកជុំមកមើលខាងក្រោយដើរកលឹងមកជុំសិនបងប្អូនបាទនេះកង់ស្គួរស្អាតបងប្អូនបាទ stop បងប្អូនមើល stop បាទមើលទឹកថ្នាំបងប្អូនណានេះនេះយើងលេង chrome បាទ chrome ដៃទ្វារបាទតូទឹកបាទពគាលើសេនរបស់វាមកទាំងអស់បងប្អូនបាទឥឡូវយើងមកមើលទៀតបាទនេះត្រឡោកកញ្ចក់បងប្អូនបាទត្រឡោកកញ្ចក់យើងលេង chrome ដែរបាទឯកសារគ្រប់បងប្អូនឯកសារគ្រប់ប៉ុនឆ្នាំឈៀកមកកាផ្លេមកហើយយើងមើលទៀតបាទហើយប្រភេទរថយន្តនេះគឺប្រភេទ Toyota បងប្អូនបាទ Toyota RAV4 ឆ្នាំ01អានេះមិនមែន RAV4 ធម្មតាណាបងប្អូនអានេះគឺ RAV4 L បាទ RAV4 L បងប្អូននេះជាគៀងដប់បាទមាន7កាងហើយមានសញ្ញោមានអីដប់បាទខុសពី RAV4 ធម្មតាបើ RAV4 ធម្មតាអត់មានជាគៀងដប់ចឹងទេបាទនឹងវាខុសគ្នាតិចតិចបងប្អូន OK ឥឡូវបងប្អូនមកមើលកង់បាទកង់យ៉ាន់គឺស្អាតបងប្អូនវាអត់មានអាក្រក់ទេបាទឆ្កូតតិចតិចសបកកង់នៅក្នុងកបាក់80ទៅ90%បងប្អូនបាទនេះនៅជ្រៅមែនទែនបាទ OK ឥឡូវយើងមកមើលខាងក្នុងមកបងប្អូនមើលខាងក្នុងនេះបងប្អូនសភាពខាងក្នុងគឺស្អាតបងប្អូនណានេះដៃចកូតគេទូចល្មម slim បាទមញ៉េសិនបងប្អូនបាទមញ៉េសិនចាក់ខ្សែសេរីមុនប្រើម៉ាស៊ីនត្រជាក់ម៉ាស៊ីនត្រជាក់នេះហាកម្រិតសីតុណ្ហភាពនេះយើងបិទបើកម៉ាស៊ីនត្រជាក់ខ្លាំងខ្សោយនេះចាហល់បាទនេះខ្យល់បាញ់មកមុខទៅជើងផងមកមុខផងនេះមកទៅជើងអញ្ចឹងទៅដូចឡានទូទៅអញ្ចឹងបងប្អូនបាទនេះ AC នេះខ្យល់ក្នុងខ្យល់ក្រៅនេះភ្លើងសំផ្លូវនេះកដៅកញ្ចក់បាទហើយនេះដៃលេខបងប្អូនបាទដូចឡានទូទៅទាំងអស់បងប្អូន P A N D អញ្ចឹងទៅបាទចាក់ណាស់នេះក្លុបអីវ៉ាន់បងប្អូននេះមានមួយក្លុបអីវ៉ាន់គេបាទពូកឲ្យស្អាតបងក្នុងស្ថានភាពស្អាតនេះកញ្ចក់ឆ្លោះមុខបាទអីយ៉ាអីនេះអូកញ្ចក់ឆ្លោះមុខបងប្អូនបាទនេះហើយកន្លែងយើងដាក់វ៉ែនតាហើយដបូលបើកបងប្អូនណាដបូលបើកបាទខាងនេះក៏មានកញ្ចក់ដូចគ្នាបងប្អូនណាបាទអត់មានអីបងប្អូនមានតែប៉ុណ្្នឹងសាមញ្ញទេឡានរបស់ជប៉ុននោះសាមញ្ញអញ្ចឹងទៅបាទហើយឥឡូវបងប្អូនមកមើលជាងទ្វារខាងក្រោយបងប្អូនណាស្អាតឃើញនៅរបស់គេសំណុំមកស្ងួតចឹងហ្មងបាទពូកអីនៅស្អាតទាំងអស់ហើយសម្រាប់បាទក្លុកកលៀតបងប្អូនឡានអត់មានកាត់តកលាប់អីទេបងប្អូនបាទបងប្អូនឃើញទេមកសំណុំអញ្ចឹងអត់មានកាត់តបងប្អូនមកលើអញ្ចឹងបាទកង់ក្រោយក៏នៅគ្រាន់បាទេបងប្អូននៅ 80% ដូចគ្នាបាទនេះផ្នែកខាងក្រោយបងប្អូនបាទសភាពវាអញ្ចឹងហើយទ្វារពួក RAV4 យើងបើកមកចំហៀងចេះបាទនេះណាបើកមកយើងដាក់អីវ៉ាន់ស្រួលបងប្អូនចង់អង្គុយដូចប្រភេទពួក pick up ក៏បានចង់មិនក៏បានចង់ដាក់អីវ៉ាន់បានច្រើនហើយកៅអីនេះយើងអាចបត់បានបត់ទៅយើងដាក់អីវ៉ាន់ដែលវាធំយើងបត់អានេះយើងដឹកបាន OK ហើយយើងមើលតទៀតទឹកថ្នាំមើលហើយបាទសបកកង់យើងមើលហើយដែរកង់សកួងបងប្អូនក៏នៅស្អាតដែរមកល្មមបាទនៅបាតឡានបងប្អូនចាប់បាតឡាននេះមើលស្អាតអត់បាតឡានគេឃើញទេបងប្អូនបោះតោះខ្ចីឡានជប៉ុនងាយច្រេះបងប្អូនបាទនេះ stop នៅស្អាតដូចគ្នាបាទហើយយើងមើលជាងវាខាងនេះម្ដងបងប្អូនបាទ smooth របស់គេស្អាតអញ្ចឹងបងប្អូនណា អត់មានអីទេសាមញ្ញសាមញ្ញចុចកញ្ចក់លុកទ្វារដៃទ្វារតែប៉ុណ្ណឹងបាទបងប្អូនមើលស្អាតអត់មានកន្លែងណាឆ្កេតឆ្កោទេតាប្លូអីក៏វានៅរបស់វាដែរនៅមកសំណុំសំណុំអញ្ចឹងបងប្អូនបាទហើយកលុកកលៀតបងប្អូនមើលទៅមើលតាមដៃខ្ញុំបាទកលុកកលៀតអស់ទៅនៅរបស់វាអញ្ចឹងណាបាទឥឡូវមកជុំឡានយើងមើលអស់ហើយបាទឥឡូវយើងមកចាប់ផ្ដើមមើលប្លុកម៉ាស៊ីនម្ដងបងប្អូនបាទចាំតិចខ្ញុំបើកប្លុកម៉ាស៊ីនឲ្យបងប្អូនមើលបាទរថយន្តនេះ Toyota RAV4L ឆ្នាំ01បងប្អូនណា01 OK នេះប្លុកម៉ាស៊ីនបងប្អូនប្លុកម៉ាស៊ីនអីស្អាតហ្នឹងបងប្អូនមើលក្បាលបូមកយ៉ាវកយ៉ាវអីនេះល្វេគេនៅទាំងអស់មកណាសាច់ធ្នឹមអីមកកឡោតកឡោតអញ្ចឹងបងប្អូនវាមានសឹកតិចតួចមួយអាហ្នឹងសនឹកស៊ីនរបស់វាលុកកលៀតអីអស់ទៅហើយម៉ាស៊ីនបងប្អូនមើលក្បាលកន្លះក្បាលអីនៅសំណុំរបស់គេទាំងអស់អត់មានរុះរើយទេបាទទឹកហ្នឹងហើយបងប្អូនដូចមានតែប៉ុណ្្នឹងទេអត់មានអីច្រើនទេឡាននេះវា option វាសាមញ្ញសាមញ្ញធម្មតាទេតែសម្រាប់ Toyota RAV4 បងប្អូនដឹងហើយរបស់ជប៉ុនត្បិតតែអញ្ចឹងមែនឆ្នាំវា01មែនប៉ុន្តែធន់បងប្អូនធន់ហើយសម្បូរគ្រឿងបន្លាស់ឡានប្រភេទនេះបងប្អូននៅណាក៏ជាងអាចធ្វើបានដែរដោយសារសម្បូរគ្រឿងបន្លាស់មែនទែនបាទអញ្ចឹងបងប្អូនមានតែប៉ុណ្្នឹងសម្រាប់បងប្អូនដែលចង់ដឹងព័ត៌មានលម្អិតពីឡាននេះបន្ថែមចង់ដឹងពីតម្លៃបាទអញ្ចឹងបងប្អូនអាចតាក់ទងមក Facebook Page របស់ខ្ញុំបានឬក៏តាម TikTok ឬក៏តាម YouTube បងប្អូនហើយមួយទៀតគឺលេខទូរស័ព្ទបងប្អូនលេខទូរស័ព្ទ096លេខ4ការ៉េ5 91បងប្អូនបាទសម្រាប់លេខហ្នឹងគឺលេខដែលមាន Telegram តែបើលេខមួយទៀតគឺលេខខ្សែខាតបងប្អូន085 6គុត8គុត6គុតបងប្អូនបាទលេខហ្នឹងគឺអត់មាន Telegram ទេអញ្ចឹងអរគុណច្រើនបងប្អូនសម្រាប់ទស្សនាវីដេអូរបស់ខ្ញុំនេះបាទអញ្ចឹងជូនពរបងប្អូនសុខភាពល្អសំណាងល្អបាទពេញមួយជីវិតបាទអរគុណជម្រាបលាពីខ្ញុំលីហួរបាទ។